ណាគេសិក្មេងជម្រាបសួរចា សុខបាយណាយាយ សុខសប្បាយនឹកកាទះ ជំរាបសួរតាជំរាបសួរយាយទាំងអស់គ្នាដែរថ្ងៃនេះមក ញឹកសួរ មកទាំងថ្ងៃមុនមកយប់ ថ្ងៃទៅលើចំតោះ ចាអត់អីទេជំនួយអឺសបោហូបឯណាយាយ មានអីហូបបានហូបឯងកនេះហូបដល់ចូលឆ្នាំក៏មិនទិនអស់ ចាជំនួយបបោ ឯង ជំនួយបបោ ឯង ចា ភ័យខ្លាចថាអត់ទេអានេះនិយាយការពិត និយាយការពិត និយាយការពិតព្រោះថាឲ្យអត់វាមិនអត់ទេ ខ្វះខាតអត់មានអត់ទេព្រោះគេអុយនេះដល់ជុបជុបមែនឯង ចាដល់ដៃប្រជាពលរដ្ឋ ចា លុយគឺគេអុយដែរ ចា ថ្ងៃនោះបាន20ម៉ឺនព្រឹក ចា អង្គការអង្គការទេអង្គការពិភពលោក ចា ឲ្យ20ម៉ឺន ដាក់នឹងស្រោម ហើយអីខាងនោះនោះ50000 ចា ហើយផឹកមិញនេះ10000 ចា ដល់បានថាជួយទិញណែ ហូប ហូបសាច់អីយើងហូបបន្លែប្លុក ឃើញថាហូប គេថា ខទៅខ្លាចថាវា រងថ្ងៃពេក ថ្ងៃពេក អីគឺមិនយន់គឺមិនយន់ ទេរបស់ខ្ញុំមិនបងមាញ់ចា អើយាយតាចំណេះរុះរោងទៅណាវិញយាយ អឺចំណេះក៏នៅលើពូភ្នំ នេះឯងមកមកបានបើកបាននេះឯងខ្ញុំមួយ តាខ្ញុំញៀនកូនកូននេះតតើម៉ាញ់ ទៅនៅអ៊ីលើណាយាយ នេះតិចស្រួលលឹម លហើយទៅស៊ីអស់ អូថាចូលទៅមើលបន្តិចទៅ ចាចាំខ្ញុំចូលទៅមើល ចូលទៅស្រួលលឹមតិចឲ្យបានអត់ហើយទេ អត់ហុយទេ ហើយស្រួល ប៉ុន្តែនៅនេះក៏មិនសូវហុយដែរដោយសារនោះខ្យល់វាប៉ើងទៅខាងនោះ ទៅមើលនោះលាក់អស់ វាហុយនេះមកពីវាមានផ្លូវទៅនេះ បាន យាយទៅនេះវាមានផ្លូវណា ផ្លូវហើយ ចឹងទៅវាហុយតែបើហុយពីអាផ្លូវធំមកនោះអត់ទេវាវាខ្យល់វាផាត់ទៅនោះ អានេះលងក៏រត់ទេមិនលក់ខ្ញុំលក់ទេ អន្ទានហ្នឹងហើយវាជាប់ផ្លូវ នេះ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  ជាប់ខ្សែនោះយាយនោះជាប់ខ្សែនោះនោះជាប់ខ្សែធ្វើការទាំងថ្ងៃទៅហ្មងយាយណោះក្តៅឡាប់ បាយនេះអីតិចនេះហុំគាត់ ក្តៅប៉ុន្តែវាខ្យល់ ចា វាលហើយនៅលើភ្នំ មកស្អាតជ្រេញហើយគេមិនអីទៀត នេះ ខ្ញុំមិនសូវបានមានពេលមកថ្ងៃថ្ងៃចេះទេថ្ងៃនេះថ្ងៃនេះបានមកថ្ងៃ ចា ចុះកប៉ោងទៅនៅណាកូនយាយ ប៉ោងទៅនៅនោះមួយតាកដោប មួយតាគ្រើលហ៎ ហ្នឹងហើយ មានឈ្មោះមួយទៀតដែរតាគ្រើលតាកដោបតាពលកដោបណា ហ្នឹងហើយតាពលកដោបនោះ ខ្ញុំភ័យឡើងញាក់អស់ហើយកាលនោះកូនក្មេងនោះមើលតុក្កតា ពេញហើយ សប្បាយហើយណាយាយ ហើយហើយញ៉ាំហើយហើយ ចានៅតែនៅតែយាយប៉ុនតាស៊ីហ៎នៅធ្វើអីយូរម៉េះ ទៅមួយបើយាយ ហ៎ ជ្រេញហ្នឹង ក្រហមនេះ ចា អត់ពេលអានោះរបស់ខ្ញុំទេ អាខៀវនោះរបស់ខ្ញុំទេនោះអាខៀវនោះ ណា ចាំ ចាំមើលណា នេះខ្លួនឯងនេះណាខ្ញុំចំណាំបងខ្ញុំណា ខ្ញុំដូរពីមីមីនេះនោះនោះយាមមែនឯងបើខ្ញុំវាតាប្រហោងខ្ញុំរែងចៃទៅវាលេចរហូតយកពឿននោះ អឺ ប៉ិនបើនេះអត់ដឹងបនណាទេ របស់ខ្ញុំ ដាក់អុយមកកាឡា ដាក់អាថ្ងៃស្អីអីគេនោះ បានជំនួយច្រើន ត្រីងាប់ហ៎អត់ដឹងទៀតខ្ញុំតើ ខ្ញុំឆាប់បានយាម កន្លែងយាយយាយជា ចាកន្លែងខ្ញុំ នៅក្បាលគោយន្តនេះនៅក្បាលគោយន្តកាត់អីមុខអូតវៅហ៎ ដួលថ្ងៃនេះហ៎ថ្ងៃ អូ រៀបដើរហ៎ឲ្យប្រឹងដើរតិចទៅដួលអិលមកច្រើន អត់មានហូបអីណាអួលហ៎ អត់ទេមានទេដួលហ្មង ជីវិត បើថាឲ្យផឹកផឹកឯនេះអត់មានឲ្យលក់អី តែហាកបាទេ ហាកម្មាទៅអិលជើងទៅប្រោអ ចា ស់លាបពេញកាឡាខ្វោកជាបដ ாய் ពេញកាឡាពេតឲ្យឲ្យមកពីរខ្លងចែកគ្នាម្នាក់មួយខ្លង ចា ចែកគ្នាមិញហ្នឹងកបោងសុំកទេលមួយច្រើនក្រាដេកទៅពេទ្យទៅអីវាគ្រប់ហើយ គេទៅអឺកប៉ាល់មានកតេលហ៎ ទៅឲ្យមួយទៅ អត់មានកតេលទេបានសុំយាយហ៎ គេមកគេទៅអស់ហើយ អឺ អញ្ចឹងសុំដល់ថាពីសុំខ្ញុំឲ្យមកចិត្តអាក្រក់ទេ ចា បានអីគឺឲ្យឲ្យហើយតែសុំតែខ្ញុំទុកខ្លួនឯង3 ចា អស់4ឲ្យតែកបោមួយក្រាដេកមួយសល់2 ចាទៅខ្ញុំទៅសិនណាចឹងយាយណា ចាចាអរគុណច្រើន ទៅមើលឡែងតាចំណេះគាត់ធ្វើរោងថ្មីសិន ចា អឺតាមមកនៅលើនេះធ្វើរោងធំជាងមុនមែនធ្វើរោងធំជាងមុនធ្វើមានក្រែមានអីអឺ ថាធ្វើឲ្យគេណាធ្វើគេទេចំណោះគេមិនទេខឹងមិនអាយចោះគាត់ទៅនោះនៅជាមួយគ្រឿងនោះ អូទៅហ្នឹងខឹងអន់ចិត្តមួយម៉ែទេទៅហ្នឹង ណែ អូ អូមិនអាយ ហើយអ្នកណាគេល្អជាងម៉ែឲ្យយើងនោះតា ត្រូវនិយាយជានេះអើយគេនិយាយអត់មែនអូប្រាប់ចាស់ឲ្យសំខាន់មុខ តាទៅកាប់អស័យមួយពីណា កាប់តែឯង កាប់តែឯងជិះម៉ូតូ ទេនោះខ្ញុំកាប់ឲ្យក្រូចនេះកាប់នឹង អូកាប់ចិត្តចិត្តនេះហ៎ បាទ អូនេះលហើយស្រួលណាស់តា ហើយនេះនោះណាក្តៅលំហាំងជិះ ក្តៅមែនហ្នឹង ចង់ធ្វើកូននៅនេះមិននៅ ចានៅខ្លួនឯងទៅ ណាហើយហើយគ្រូ ចា គេមិននៅ មិនទៅអូនទូចមកទៅទៅរកត្រីហឹងបានតោះទេ អូតារវល់ហ៎អញ្ចឹងមកបានទៅ ឲ្យធ្វើគ្នាសិន រវល់ទៅបាត់អើយ ចា ក្តៅ បានតោះទេវល់ ទៅចុះអី តាតាទៅណាយាយតាតាទេទៅយោ ចាចេះជិះម៉ូតូខ្ញុំចេះជិះអីទេនៅទៅណាមកចាំ នេះអត់មានក៏មាន ហើយដល់ពេលទៅវិញអ៊ីវ៉ាន់ច្រើននេះដឹកបានអីដឹក ប្អូនមកពីក្លាពី គេមានអត់ទេ គេដឹកទៅមកជើងហើយទៅ អូផ្ញើគេអី ឲ្យកូនអត់ក្មួយឲ្យប្អូនខ្ញុំមកដឹកទៅ យកទៅទុកផ្ទះគេសិន ចាចាំពីសុកសានគេដឹកទៅអូយ អូ ឡានពីនយោ ឡានប្អូន អូប្អូនតាប្អូនយាយមានឡាន ចាប្អូន ស្រួលហើយចឹង គេមកដឹកអូយ ចា ដឹកទាំងคนមានកន្ធើបនឹងណាបងហា10 160,000 យ៉ាងសាំង ចាក់សាំងឲ្យជី យើងឲ្យសាំងគេ ចាចាំថាបងអើយបានច្រើនក៏ទេទៅតាណាហើយខ្ញុំមកដឹកទុកហើយអើយកាលនេះរត់កណងផ្ទះវាពេញមួយណា ចា ចា អូនៅខាងកាឡាពីនោះគេអត់រត់ទេណោះ គេរត់ទៅនោះទៅខ្លះអ្នកចំខ្សានណោ រត់ឯក្លាពី អូ រត់ទៅណាទេអ្នកភូមិគេមិនទៅភូមិយើងទៅនងគេនោះយ៉ាត់ត្រូវដៃដែរអីទៅឲ្យស្រួលកូនអើយនំនេះក៏មិននំហើយស្រួលដែរមានកូនញ៉ាកូននេះក៏វាគាត់អីហើយឲ្យព្រោះវានៅនេះ មើលថាវាមិនបាន តាមស្ដាប់ទៅ ណាណានៅទៅ តាមពីនេះទៅខ្ញុំជឿថាថាទៅពីស្ដាប់ហើយ តាតាកូនង៉ែតទៅមកនៅវិញហ៎ អូយអត់ណាបើកូនមកថាមិនទេចង់ឲ្យទៅណាទេខ្ញុំខឹងខឹង គាត់អន់ចិត្តផ្លែតនោះតែបន្តិចទៀតគាត់លេងខឹងគាត់មកហើយ ដៃពីកូនទេកូនម៉ែអើយរួយកូននេះណាបានចាស់នេះហើយមិនចង់ឲ្យបាក់បេកទៅណាទេខ្ញុំខឹងបានថាមិនបានថាគេគេខឹងអូយបាត់ទៅក៏វាខុសវានឹងស្ដាប់អេងឃើញណាវាគឺសុខចិត្តដើរចេញពីអេងពីកណោអ្នកក្រៅទៅ ខឹងយាយរឿងអី អាខាងរឿងលុយ អូ ចេញម្នាក់ម៉ានចា អាលុយវាទាំងអស់វា160,000 ចា លុយវាទាំងអស់នេះ160,000ដល់ខ្ញុំអោយវាទៅវិញនេះខ្ញុំថាអោយរបៀប80,000ចឹងត្រូវទេ ចែកជាពីរលុយហ្នឹងឯង អើ អឺត្រូវឯង80000 អឺខ្ញុំថាត្រូវណា 8ពីដង16ហើយ នេះខ្ញុំថាអោយវា80000 ហើយគេទាប្រហែលបានគេមិនយក មិនដឹងមកទៀតណាហឺកូនអាប់ឲ្យមេមកខ្ញុំអោយលុយ100,000ទៅណាខ្ញុំយកទេខ្ញុំយកទេណាយកទៅយកទៅមកអោយឲ្យរូតារូអាយបានមកទេទេគេខឹងខឹងខឹងនេះណាគេក៏ណយមកធ្វើរៀនធ្វើទៅនេះទេថាធ្វើទៅរៀននេះទេនេះទេណាតកូននេះយកមក អូ ដីកព្រីដែរព្រីត្រាស់ ចា មួយទីទៅយកចេមួយទី មកទេទៅយកទេ ដប់លហុងមួយទីទេមួយហូបទេក្តាប់កម្លាំងក្តាប់តាតែពួកធំអី គេឲ្យហូបឲ្យពេលយើងទងន់ក៏មិន ហើយតែយើង ដល់ទៅងន់ហើយ ថាយើងចេះថាយើងថាអត់បាត់1ខែ2ខែអញ្ចឹងណា ចា តកាចដប់លហុង ចុះឧបមាថាយើងប្រពន្ធហ្នឹងយើងឆ្លៀនម្ជូរទៅបេះក្តាប់ម្ជូរអីហូបគាត់បានទេ តែតមកអាទៅយកចេកហ្នឹងព្រីអញ្ចឹង អឺ បាទយកហូបយើងមានទម្ងន់ថាយើង1ខែបាត់1ខែ2ខែអញ្ចឹង ចា ទៅកូន5ខែហើយក៏ហូបទៅហូបទៅ អឺកូន4 5ខែយើងហូបបាន តមតែតយងចេកទេ យកចេកដប់ទៅសាក់ក្តាប់អីទៅថាក្តាប់ ឲ្យតែថាក្តាប់ម្ជូរ ទៅក្តាប់ដែល អូ អើយើងក្តាប់ដូចថាយើងផ្ទៃទៅប្រហែលខែ អឺបើថាយើងស៊ីយើងហូបមួយជូរតើឡាមួយជូរនេះវាខែធំហើយ ចុះរយប់តាសម្មានក្នុងអានេះក្នុងតង់នេះ តឹង ចា តាកណ្រឹងអត់មានមូទេទ្រី ខ្យល់ទៅសៀកអញ្ចេះអត់មានមូសទេ អើយកាត់ទេថ្ងៃអត់ អូនេះមហូបណោះយាយ កណោ ងៀតត្រីងៀតកណោងៀត ងៀតដែលតជាមួយកូនទូច ត្រីនេះនេះហាហា វាងាប់ទាំងអស់ ចាអឺមានហូបបបរតែគ្រាន់ថាមហូបវាអត់ដែរដែរណោះយាយតា ត្រីខអត់ដែរត្រីងៀតអត់ដែរហ្នឹងទៅ ចាំហូបសាច់ជ្រូកសាច់អីផ្សេងយ៉ាងមិនណាត្រីស្រស់ ទាំងយើងទាំងគេហូបមួយមុខអត់ដែរដែរវាលេបអត់ទៅដែរហ្នឹង ចាំវត្តតែអស់អេងក្មេងអស់ខ្ញុំណា ចាអឺខ្ញុំរហលាទៅសិនណាតាយាយចាសុខសប្បាយតាយាយ ក្តីសុខក្តីចម្រើនទាំងអស់ទាំង ចាមិននៅតឡាក់តឯងគេទៅស្ងាត់ចាអញ្ចឹងនេះខ្ញុំគ្រប់លាពុកម៉ែបងប្អូនមានតែត្រឹមប៉ុណ្ណេះផងដែរជូនពុកម៉ែបងប្អូនមានសុខភាពល្អទាំងអស់គ្នា។